នាមមានន័យថាផលដែលសម្រេចបានឧទាហរណ៍ការអានសៀវភៅមានផលប្រយោជន៍ណាស់ពាក្យទី6ពិនិត្យមានថ្នាក់ពាក្យជាកិរិយាសព្ទមានន័យថាពិចារណាសង្កេតមើលដោយល្អិតល្អន់ឧទាហរណ៍សីហាទៅពិនិត្យជំងឺនៅមន្ទីរពេទ្យពាក្យទី7សរសេរថ្នាក់ពាក្យជាកិរិយាសព្ទមានន័យថាគូសវាសឲ្យដិតជាអក្សរឬលេខឧទាហរណ៍ពូសំសរសេរសម្បត្តិបាទអញ្ចឹងកូនទាំងអស់គ្នាបន្ទាប់ពីយើងសិក្សាពាក្យកលឹះមកលោកគ្រូជឿជាក់ថាកូនទាំងអស់គ្នាក៏អាចនឹងយល់ន័យនៃពាក្យខ្លះដើម្បីឲ្យយើងងាយស្រួលក្នុងការអានអត្ថបទរបស់យើងនិងងាយស្រួលក្នុងការយល់នៅខ្លឹមសារមេរៀនរបស់យើងបាទអញ្ចឹងលោកគ្រូនឹងអានខ្លឹមសារមេរៀនរបស់យើងជូនកូនៗទាំងអស់គ្នាម្ដងទៀតអញ្ចឹងកូនទាំងអស់គ្នាបើកសៀវភៅទំព័រទី36ម្ដងទៀតណាលោកគ្រូនឹងអានអត្ថបទឲ្យកូនទាំងអស់គ្នាស្ដាប់ម្ដងទៀតដើម្បីយើងបាទមកសរសេរអត្ថបទព័ត៌មានខ្លីបាទបាទអញ្ចឹងកូនទាំងអស់គ្នាបើកសៀវភៅបាទទំព័រទី36ម្ដងទៀតបាទអំពីអំណានបាទអំណានរបស់យើងមាន2គឺអំណានទី1ធនធានបាទនេះកូនមើលនេះណាគឺអំណានធនធានធម្មជាតិនៅក្នុងដីបាទអញ្ចឹងយើងមានអំណានកឡោនប្រអប់នេះមួយអំណានទី2របស់យើងគឺអំណានបាទរ៉ែនៅប្រទេសកម្ពុជាបាទអញ្ចឹងកូនអ្នកគ្នាចាំទៀងស្ដាប់ជាមួយលោកគ្រូទាំងអស់គ្នាណាបាទធនធានធម្មជាតិនៅក្នុងដីឈ្មោះរ៉ែទីកន្លែងមានរ៉ែឈ្មោះភូមិស្រុកឈ្មោះខេត្តបាទទី1រ៉ែដែកមាននៅស្រុករវៀងខេត្តព្រះវិហារនៅស្រុកភ្នំជីនិងស្រុកសណ្ដាននៅខេត្តកំពង់ធំទី2រ៉ែមាសមាននៅស្រុករវៀងស្រុកអណ្ដូងមាសខេត្តព្រះវិហារនិងខេត្តរតនគិរីស្រុកតាវែងស្រុកថ្មបាំងមាននៅខេត្តកោះកុងទី3រ៉ែត្បូងមាននៅកាទីមេម៉ង់ស្រុកកែវសីមាខេត្តមណ្ឌលគិរីភ្នំយ៉ាតបយ៉ាខាបតាំងស៊ូមាននៅខេត្តបៃលិនស្រុកបកែវស្រុកកូនមុំស្រុកលំផាត់មាននៅខេត្តរតនគិរីបាទទី4រ៉ែព្រៃកាតមាននៅក្នុងសមុទ្រខ្មែរនិងបឹងទន្លេសាបបាទមាននៅខេត្តកោះកុងខេត្តព្រះសីហនុនិងបឹងទន្លេសាបបាទអញ្ចឹងកូនមើលនេះកូនមើលតារាងនេះកូនណាតារាងទី1របស់យើងកូនមើលតើតារាងទី1របស់យើងនេះគេចង់បង្ហាញពីអ្វីដល់យើងកូនគេបង្ហាញពីអ្វីបាទគេបង្ហាញអំពីអត្ថប្រយោជន៍ផលប្រយោជន៍និងអត្ថប្រយោជន៍ក៏ដូចជាឈ្មោះរ៉ែហើយនឹងទីកន្លែងដែលមានរ៉ែនៅប្រទេសកម្ពុជាអញ្ចឹងកូនដឹងហើយណារ៉ែរបស់យើងមានរ៉ែដែករ៉ែមាសនិងរ៉ែត្បូងរ៉ែប្រេងកាតអញ្ចឹងកូនដឹងហើយថារ៉ែទី1រ៉ែដែករ៉ែដែកវាមានអត្ថប្រយោជន៍ម៉េចកូនបាទវាមានអត្ថប្រយោជន៍ដូចជាអាចធ្វើជាដែកថែបរឹងមាំដើម្បីសាងសង់អគារធំពោះបាទមានរឹងមាំទី2គឺធ្វើជាដែកធម្មតាដែលយើងប្រើប្រាស់រាល់ថ្ងៃហ្នឹងបាទទី2គឺរ៉ែមាសបាទរ៉ែមាសមិញលោកគ្រូក៏បានសួរសំណួររំលឹកមេរៀនចាស់កូនខ្លះដែរណាគឺមានអត្ថប្រយោជន៍ដូចជាបាទធ្វើជាគ្រឿងអលង្ការបាទលម្អខ្លួនក៏ដូចជាអាចលក់ដូរដើម្បីបាទផ្គត់ផ្គង់ជីវភាពប្រចាំថ្ងៃបាទទី3រ៉ែត្បូងអញ្ចឹងរ៉ែត្បូងគាត់ដឹងហើយដូចនឹងរ៉ែមាសដែរណាវាក៏ជាប្រភេទរ៉ែដ៏មានតម្លៃដែរគឺគេយកមកបាទភាគច្រើនគឺតាំងលម្អបាទគ្រឿងអលង្ការក៏ដូចជាតាំងលម្អដាក់នៅផ្ទះគ្រឿងសង្ហារឹមផ្សេងបាទហើយវាក៏មានតម្លៃបាទមិនចាញ់រ៉ែមាសដែរបាទអញ្ចឹងគឺគេអាចយកវាទៅលក់ដើម្បីផ្គត់ផ្គង់ជីវភាពគ្រួសារប្រចាំថ្ងៃដូចគ្នាដែរបាទចុងក្រោយគឺរ៉ែប្រេងកាតបាទคนទាំងអស់គ្នាដឹងហើយថារ៉ែប្រេងកាតរបស់យើងមានសារៈ ប្រយោជន៍ខ្លាំងណាស់បាទពីព្រោះរ៉ែប្រេងកាតវាអាចចម្រាញ់និងផលិតបានជាប្រភេទបាទប្រេងផ្សេងផ្សេងជាច្រើនបាទអញ្ចឹងមានប្រេងខ្លះកូនបាទប្រេងកាតប្រេងលំអិលប្រេងម៉ាស៊ូតបាទប្រេងសាំងបាទជាពិសេសទៀតនោះកាកសំណល់ក៏មានតម្លៃដែរកាកសំណល់វាក៏អាចយកមកធ្វើក្រាលធ្វើផ្លូវថ្នល់បានដែលខ្លួនឃើញពេលដែលគេធ្វើថ្នល់សាងសង់ថ្នល់នីមួយៗហ្នឹងគេភាគច្រើនគឺយករ៉ែប្រេងកាតហ្នឹងហើយបាទយកទៅក្រាលដើម្បីឲ្យវាជាប់បានល្អបាទអញ្ចឹងក្នុងតារាងនេះបាទកន្លែងទី1នេះគឺចង់បង្ហាញអំពីបាទឈ្មោះរ៉ែទីកន្លែងមានរ៉ែនិងអត្ថប្រយោជន៍របស់រ៉ែបាទអញ្ចឹងលោកគ្រូនឹងអានអំណាចទី2ដើម្បីឲ្យកូនទាំងអស់គ្នាធ្វើលំហាត់នៅទំព័រទី46ទាំងអស់គ្នាប្រទេសកម្ពុជាមានក្រឡាផ្ទៃតូចជាងប្រទេសជិតខាងប៉ុន្តែសម្បូរទៅដោយភោគទ្រព្យរ៉ែផ្សេងផ្សេងភោគទ្រព្យទាំងនេះធ្វើឲ្យប្រជាជនមានមោទនភាពនិងមានទឹកចិត្តស្រឡាញ់ប្រទេសជាតិខ្លួនជាពិសេសប្រជាជនដែលរស់នៅតំបន់មានរ៉ែរ៉ែដែកសម្បូរនៅស្រុករវៀងខេត្តព្រះវិហារនិងភ្នំជីស្រុកសណ្ដានខេត្តកំពង់ធំសប្តាហ៍ថ្ងៃក្រុមហ៊ុនចិនបានសាងសង់រោងចក្រស្លដែកមួយនៅចំណុចប្រសពនៃខេត្តស្ទឹងត្រែងខេត្តព្រះវិហារនិងខេត្តកំពង់ធំរ៉ែមាសភាគច្រើនមាននៅស្រុករវៀងខេត្តព្រះវិហារស្រុកអណ្ដូងមាសស្រុកតាវែងខេត្តរតនគិរីនិងស្រុកថ្មបាំងខេត្តកោះកុងអ្នកស្រាវជ្រាវជនជាតិអូស្ត្រាលីបានផ្ដល់ព័ត៌មានថាក្នុងភូមិសាស្ត្រកាទីនិងមេម៉ង់ស្រុកកែវសីមាខេត្តមណ្ឌលគិរីមានមាសប្រហែលជាង8លានតោនភ្នំយ៉ាតបយ៉ាខាបតាំងស៊ូក្នុងខេត្តបៃលិនពីមុនមានរ៉ែត្បូងល្អប្រណិតនិងមានតម្លៃជាងគេដូចជាត្បូងទទឹមនិងត្បូងកណ្ដៀងនៅស្រុកបកែវកូនមុំនិងលំផាត់ខេត្តរតនគិរីក៏សម្បូរត្បូងធម្មជាតិដែរពេលថ្មីនេះនៅស្រុកគិរីវង្សខេត្តតាកែវគេបានរកឃើញរ៉ែត្បូងមួយចំនួនតែគុណភាពអន់ជាងត្បូងនៅរតនគិរីនិងបៃលិនក្រៅពីធ្វើគ្រឿងអលង្ការសម្រាប់ពាក់លម្អគេបានយកត្បូងទាំងនោះទៅលក់ឯបរទេសទៀតផងនៅបាតសមុទ្រខ្មែរនិងនៅបឹងទន្លេសាបគេបានរកឃើញរ៉ែពិសេសមួយទៀតគឺរ៉ែប្រេងកាតនិងឧស្ម័នធម្មជាតិបច្ចុប្បន្នក្រុមហ៊ុនបរទេសមួយចំនួនកំពុងធ្វើវិនិយោគទុនដើម្បីបូមប្រេងកាតនិងឧស្ម័នពីបាតសមុទ្រខ្មែរយើងជាកូនខ្មែរមានការប្រុងប្រយ័ត្នជានិច្ចក្នុងការទាញយកភោគទ្រព្យធម្មជាតិដ៏មានតម្លៃនេះដោយមិនជីកយករ៉ែដែលនៅខ្ចីឬខុសបច្ចេកទេសដែលធ្វើឲ្យហិនហោចនិងខាតបង់ដល់ប្រយោជន៍ជាតិនៅថ្ងៃអនាគតនោះទេបានចឹងគុណអរគ្នាក៏បានផ្ទៀងជាមួយលោកគ្រូទាំងអស់ហើយមុនហ្នឹងក៏លោកគ្រូក៏បានបញ្យល់អំពីបាទឈ្មោះរ៉ែមានទីកន្លែងមានរ៉ែហើយនឹងសារៈប្រយោជន៍អត្ថប្រយោជន៍របស់រ៉ែដែរបាទអញ្ចឹងកូនទាំងអស់គ្នាសូមបើកសៀវភៅត្រឡប់ទៅទំព័រទី46ទាំងអស់គ្នាវិញដើម្បីធ្វើលំហាត់នៅក្នុងសៀវភៅទំព័រទី46ជាមួយលោកគ្រូទាំងអស់គ្នាបាទបន្ទាប់ពីកូនបានទៀងទាត់នៅការអានជាមួយលោកគ្រូទាំងអស់គ្នាមកលោកគ្រូជឿជាក់ថាកូនទាំងអស់គ្នានឹងអាចយល់ខ្លឹមសារបាទមេរៀនបានច្រើនណាស់អញ្ចឹងកូនទាំងអស់គ្នាសូមចូលរួមមកធ្វើលំហាត់នៅក្នុងសៀវភៅពុំរបស់យើងទំព័រទី46គឺលំហាត់កនិងលំហាត់ខជាមួយលោកគ្រូទាំងអស់គ្នាបាទអញ្ចឹងលំហាត់កចូលអ្នកពិភាក្សាគ្នាដើម្បីគូសតារាងដោយប្រើលេខឬចំណុចមូលខ្មៅនិងសរសេរបង្ហាញព័ត៌មានអំពីប្រធានបទ អ្វីមួយដែលអ្នកបានដឹងឬបានស្គាល់ដោយមើលលំនាំតារាងក្នុងអំណានទី1បាទអញ្ចឹងលំហាត់នេះគឺគេចង់ឲ្យកូន។